តូចមែនពិតតែពូកែទាំងចម្រៀងពូកែទាំងវោហាធ្វើឲ្យខូចទាំងបីខ្នាន់តែម្ដងហើយអ្នកទស្សនាសើចចុកពោះរាត្រីថ្ងៃទី9ខែកញ្ញាឆ្នាំ2018ម្សិលមិញនេះកម្មវិធីលំដាប់ថ្នាក់ពិភពលោក The Voice Kids Cambodia រដូវកាលទី2វគ្គ Blind Audition បានឈានមកដល់សប្ដាហ៍ទី4ហើយបេក្ខជនជាច្រើនបានបញ្ចេញសមត្ថភាពរៀងៗខ្លួនចំណែកឯកុមារីឈ្មោះថាកែវទឹកផូលីមានអាយុ9ឆ្នាំជាអ្នករស់នៅក្នុងទីក្រុងភ្នំពេញបានបកស្រាយនៅបទចម្រៀងមានចំណងជើងថាមានថ្ងៃអូនមិនយំយ៉ាងពិរោះស្រែកក្រអួនក្រអៅឡើងរំជួយឆាកតែម្ដងហើយអ្វីកាន់តែពិសេសនោះគឺប្អូនថែមទាំងពូកែទាំងវោហាក្រមិចក្រមើមធ្វើឲ្យខូចទាំង3កោតសរសើរខ្មាញ់នឹងភាពក្លាហានរបស់ប្អូនស្រីចំណែកឯអ្នកទស្សនបាទចំណែកឯទស្សនិកជនវិញអង្គុយសើចចុកពោះតែម្ដងរាល់សម្ដីរបស់ប្អូននិយាយម្ដងម្ដងបាទនៅក្នុងនេះផងដែរយើងសូមកោតសរសើរចំពោះប្អូនស្រីទឹកប៉ូលីដែលគាត់ទើបតែមានអាយុ9ឆ្នាំតែប៉ុណ្ណោះតែចម្រៀងនៅការដែលគាត់ច្រៀងគឺបញ្ចូលមនោសញ្ចេតនាល្អមើលទៅគឺបញ្ចូលមនោសញ្ចេតនាល្អហើយថែមទាំងមានពាក្យសម្ដីវោហារស័ព្ទរបស់គាត់គួរឲ្យខ្នាញ់មែនទែនដែលធ្វើឲ្យខូចខូចទាំង3មានការដណ្ដើមបច្ចេកបាទដណ្ដើមគ្នាយកប្អូនស្រីដោយសារតែឃើញប្អូនស្រីមានសមត្ថភាពទាំងព្រមតែម្ដងបាទមានទាំងវោហារស័ព្ទមានទាំងទឹកដមសម្លេងដល់ក្រអួនក្រអៅដែលអាចថាបញ្ចូលនៅមនោសញ្ចេតនានៅក្នុងបទចម្រៀងបានល្អមែនទែនបានអញ្ចឹងតាក់ទងទៅនឹងប្អូនទឹកប៉ូលីដែលបានបកស្រាយនេះក៏បានបញ្ចប់ផងដែរហើយបើសិនជាប្រិមិត្តបានចង់ស្ដាប់នៅសំឡេងរបស់ប្អូនស្រីអាចចុច link ខាងក្រោមដែលខ្ញុំដាក់នៅក្នុង description អញ្ចឹងចាំអាចចុចទៅមើល channel នឹងតែម្ដងបានអញ្ចឹងព័ត៌មាននេះក៏សូមបញ្ចប់ដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច like ចុច share និងចុច subscribe លើ channel របស់យើងខ្ញុំផងបាទសូមអរគុណសូមជម្រាបលា